មានវលីមានខោអាវអីចឹងទៅកពតទៅកពតទៅវិលល្ងាចណាប៉ុន្តែក៏មើលវ៉ាន់អីវ៉ាន់ពីរគូតឡានពេញបឹបគឺថាដូចរើផ្ទះមួយខែចឹងខ្ញុំហ៊ានដំបងក្រោកម៉ោង5ក្រោកហើយទៅមើលខោអាវអីដែលខោអាវរៀបពីល្ងាចតែមកមើលឆែកឡើងវិញរៀបមើលខោអាវហើយអស់ក៏ចូលទៅងូតទឹកងូតទឹកតែកុំបារម្ភអត់ថតងូតទឹកឲ្យមើលទេគ្រាន់តែបើកទ្វារឲ្យមើលទេងូតហើយចូលមកក្រុមក្មេងគាត់ដើមចែកឡានគ្នាជាមួយណាមួយគាត់ចែកគ្នាចែកហើយចេញតដំណើរមកកពតបាទមួយខ្ញុំគាត់សប្បាយចិត្តទៅពេលដល់កពតគ្នាគ្នាកពតហ្នឹង ដឹងហើយកពត គាត់សប្បាយចិត្តខ្លាំងហើយចាប់ដើមអេងហើយឈើថ្មមួយនឹងដើមទៅដើមមកមិនដឹងស្អីគាត់ដែរលេងហត់ថ្ងៃបន្តិចរៀបចំម្ហូបញ៉ាំអីតិចតួចលក្ខណៈគ្រួសារហ្នឹងយើងធ្វើពីផ្ទះទៅខ្លះអញ្ចឹងទិញនៅនោះខ្លះអញ្ចឹងណាបាទហើយចូលដល់កន្លែងហៅវគ្គចាប់អារម្មណ៍ម៉ាក់ខ្ញុំក៏កម្រថតប៉ុន្តែគាត់អង្គុយមើលទៅគាត់ចូលចិត្តនិយាយទៅគាត់ចូលចិត្តទឹកចូលចិត្តព្រៃពេលហ្នឹងគាត់បបួលប៉ាថតក្រោមការជ្រោមជ្រែងពីប្អូនស្រីពៅខ្ញុំគាត់ជំនាញខាងថតតែធម្មតាមកប៉ុស្ហ្នឹងចៅឆាឆៅចុះឡើងអញ្ចឹងទៅបាទអីនេះមកក្រុមទៀតមកលេងទឹកគាត់ដើមម៉ូតគាត់សុបាយចិត្តគាត់និយាយទៅក្រោកពីព្រឹកមកគាត់ឮថាមកកពតដើរលេងអូក្រោកមុនយើងទៀតយើងចុះមកហ្នឹងគាត់រៀបចំអស់ហើយហើយនេះក្មួយទូចជាងគេមួយទូចចង់លេងទឹកងងងតែឲ្យលេងដោយសារក្តៅពេកខ្លាចឈឺតែសងចុះឡើងមកលួងសុំបានឲ្យទៅមើលឲ្យឈរមើលដំបងប៉ុន្តែឥឡូវគេឈរដាក់ជើងចូលទឹកហើយមុខគេចង់ចុះទៅលេងណដូចគេណតែអត់ឲ្យទៅនៅងាកងក់ហ្នឹងតែឥឡូវបានធ្វើប៉ុណ្ណឹងតើឈឺហ្នឹងចូលដើមហើយអញ្ចឹងអត់ឲ្យទៅងូតទឹកប្រៃហើយអស់ហើយមកចម្រាស់ទឹកសាបមើលក្មេងច្រើននេះ6 7 9នាក់ចេញពីកពតតមកកែបជិះមកចូល20កងកាងហ្មងចូលមកស្ទុះធំហេមិនធំទេយូរដែរពួកអីមកញ៉ាំបាយល្ងាចនៅនឹងហ្មងគឺមានកញ្ចុះអីស្អាតស្រឡះខ្យល់ល្អញ៉ាំបាយល្ងាចហើយថតជុំគ្នាមុនចេញពីភ័យកងកាហ្នឹងមើលច្រើននេះ3ឡានចុះមកឡើងកន្លះភូមិដែរក្មេងៗចុះមកធំច្រើនណាឡើងនិយាយទៅកន្លះភូមិចុះមកចេញពីភ័យកងកាបន្តទៅរីសតទៀតនៅកែបបាទរីសតគេនឹងស្អាតអត់ដឹងឈ្មោះអីអត់ចាំឈ្មោះចាប់ទៅរីសតដល់ម៉ោង8ជាងបានចេញ79បានចេញមកពេញវិញ។